នេះខ្ញុំសូមអឺពិនិត្យជើងពិនិត្យជើងអញ្ចឹងចំពោះប្រជាពលរដ្ឋដែលកើតជំងឺទឹកនោមផ្អែមយើងដឹងថាកាលណាហេតុអីបានជាឲ្យយើងយើងត្រូវព្យាបាលជាប់មួយជីវិតដោយសារជំងឺហ្នឹងវាផ្ដល់ផលវិបាកច្រើនយ៉ាងដល់យើងផ្ដល់ផលវិបាកទី1គឺសរសៃខួរក្បាលអញ្ចឹងអាចធ្វើឲ្យយើងស្ទះសរសៃខួរក្បាលឬមួយក៏យើងបែកសរសៃខួរក្បាលឬមួយក៏យើងកើតជំងឺវែងទី2គឺប៉ះពាល់លើភ្នែកឲ្យបែកសរសៃឈាមភ្នែកបើមិនយើងអត់ដោះស្រាយទាន់ពេលវេលាទេធ្វើឲ្យយើងនឹងទឹកភ្នែកបានទី3ប៉ះពាល់លើសរសៃឈាមបេះដូងបាទកាលណាយើងអត់បានដោះស្រាយខ្លាញ់ឬមួយក៏ព្យាបាលទាន់ពេលវេលាទេឬមួយក៏ខូចអាសរសៃឈាមក្នុងធំអាចឲ្យយើងប៉ះពាល់អាយុជីវិតបានឬមួយក៏យើងមិនដល់ហត់ទី4ប៉ះពាល់លើតម្ងនោមតម្ងនោមយើងឬមួយប៉ះពាល់លើខ្លើមតម្ងនោមខ្សោយតាំងពីដំណាក់កាលទី1ដល់ទី4អញ្ចឹងតម្ងនោមយើងដឹងបានដោយសារតែយើងឆែកឈាមមើលក្រែអាទីនេះហ្នឹងអញ្ចឹងឬយើងមើលតអញ្ចឹងទៅដើម្បីដឹងថាឥឡូវខ្សោយដំណាក់កាលទី1ទី2ទី3ទី4អីទី5អីយើងទៅដោះស្រាយយើងដល់វិធីណាវិធីណាហើយកាលណាប៉ះពាល់ខ្លើមហើយតម្ងនោមជាពិសេសយើងទឹកនោមផ្អែមលើឈាមវាប៉ះពាល់វាអាចប៉ះពាល់ហើយអញ្ចឹងកាលណាយើងអាចប្រើថ្នាំអត់មានប្រភពច្បាស់លាស់ជាពិសេសប្រើឱសថបុរាណហាមព័ទ្ធអត់មានប្រភពហ្នឹងអាចធ្វើយើងខ្សោយដែរទី5អឺប៉ះពាល់លើអាហ្នឹងទីទី4ទី5ប៉ះពាល់លើខ្លាហ្មងនោះទី6ប៉ះពាល់លើសរសៃឈាមប៉ះពាល់លើសរសៃឈាមយើងស្ទះសរសៃឈាមជើងចឹងអញ្ចឹងណាអាហ្នឹងឲ្យចេញតបៅមួយទៀតប៉ះពាល់លើប្រព័ន្ធទី7ប៉ះពាល់លើប្រព័ន្ធសរសៃប្រសាទធ្វើឲ្យយើងស្ពឹកស្ពឹកជើងណាបាទអញ្ចឹងអញ្ចឹងយើងដឹងថាដើម្បីយើងការពារតបៅជើងអញ្ចឹងលើកនេះខ្ញុំត្រូវពិនិត្យដើម្បីពិនិត្យជើងដើម្បីការពារថាធ្វើម៉េចការពារតបៅជើងចំពោះអ្នកជំងឺទឹកនោមផ្អែមអញ្ចឹងក្នុងការពិនិត្យជើងគេសម្រាប់ប្រជាពលរដ្ឋខ្លួនឯងត្រូវពិនិត្យ4ដំណាក់កាលទី1ត្រូវត្រូវពិនិត្យជើងពិនិត្យជើងយើងពិនិត្យមើលម៉េចបាទយើងពិនិត្យជើងថាតើស្បែករបស់ជើងយើងស្ងួតនឹងអត់ណាស្ងួតអត់បាទទី2តើជើងហ្នឹងបាទវាមានក្រាន់អត់នេះក្រាន់ជាពិសេសនៃគោលហ្នឹងបាទនៃគោលមួយវាជើងហ្នឹងក្រាន់នឹងអត់បាទក្រាន់យើងដោះស្រាយវិធីណាស្បែកស្ងួតដោះស្រាយវិធីណាមួយទៀតជើងយើងវាខុសអាក់អត់វាប៉ោងវាកែងណាវាខុសអាក់អត់នឹងធ្វើឲ្យយើងងាយប៉ះទកិច្ចឲ្យចេញតបៅណាដល់ពេលទៅយើងមើលតាមច្បែកជើងយើងនេះតើវាមានបែកមានពងមានកទួលមានអីអត់ហើយនៅខាងជើងយើងនេះយើងអាចមានកញ្ចក់មើលតើវាមានពងមានស្នាមមានប្រេះមានកទួលអត់ហ្នឹងទី1ចម្រិតជើងចំណុចទី2តាក់ទងស្បែកជើងនិងស្រោមជើងស្បែកជើងមានន័យថាម៉េចយើងត្រូវពាក់ឲ្យជើងម៉េចកុំឲ្យវាចៀតពេកបាទចៀតពេកវាប៉ះទៅកាត់វាអាចចេញតបាយបាទមួយទៀតស្រោមជើងយើងហ្នឹងយើងពាក់ឲ្យចិត្តទាំងមុខឲ្យជាប់ទាំងកាយមានន័យថាត្រូវយ៉ាងហោចណាស់ក៏ពាក់វាជើងក្បាត់កាយនិងបោកនឹងចិត្តខាងមុខដូចបងប្អូនសើអញ្ចឹងណាបាទហ្នឹងយើងចឹងមួយទៀតជើងយើងមុននឹងពាក់យើងលើកវាគោះកែងសិនគោះកែងជើងហ្នឹងដើម្បីឲ្យឈប់ខ្សាច់អត់បាទហ្នឹងដើម្បីកុំឲ្យយើងដាក់ទាន់បាទអញ្ចឹងបាទហើយចំណុចចំណុចទី3ហាមដើរជើងទទេហាមដើរជើងទេព្រោះជើងទេយើងអាចជាប់ខ្សាច់ចំពោះដល់ពេលចំណុចទី4មានន័យសម្អាតជើងជាពិសេសសម្អាតជើងទៅពេលរៀបមុនគេសម្អាតដោះក្មួយស្អាតគឺពិនិត្យជើងយើងតើមានបញ្ហាស្លាកស្នាមមានបញ្ហាអត់បាទហើយមួយទៀតតើតឹងកាត់បញ្ចុះជើងហ្នឹងកាត់អកកាត់ឲ្យទៅតឹងគេឲ្យកាត់ឲ្យកោងទេកាត់កោងខ្លាញ់មុតអាចច្បាយបែកជើងនេះបាទហ្នឹងពិនិត្យជើងចឹងហើយដល់ពេលខ្ញុំជាគ្រូពេទ្យខ្ញុំទៅពិនិត្យអីពិនិត្យញៀនយល់ដឹងហើយនឹងពិនិត្យជីកចរដែរអញ្ចឹងចាំទី1ខ្ញុំពិនិត្យជីកចរដែរជីកចរដែរយើងពិនិត្យនេះគេហៅពិនិត្យពូលគេហៅដកផលិតបេតិអញ្ចឹងអ៊ំអ៊ំនៅមានជីកចរដើរដល់ចុងជើងអញ្ចឹងមានន័យថាតវៅវាមិនងាយចេញទេអញ្ចឹងអញ្ចឹងណាអ៊ំតែគាត់តែកុំឲ្យប៉ះតកិច្ចណាអញ្ចឹងလည်းមានដល់ព្រោះនេះគេពូលពូលនេះគេជីកចរនេះហៅពូលពូលអឺ posterior ថៃថៃវាលនឹងជីកចរហ្នឹងក៏យើងស្ដាប់ស្ទាបដែរអញ្ចឹងអ៊ំនៅមានជីកចរដល់ចុងជើងបាទអញ្ចឹងជើងអ៊ំអត់ព្រួយតវៅទេអ៊ំថែតបានអស់ហោះអាយុគូឲ្យគូបាទបាទនេះអាយុគូបាទត្រូវទៅឥឡូវអ៊ំនៅមានជីកចរដល់ចុងជើងល្អអញ្ចឹងខ្ញុំគូពីញៀនយកដឹងបាទញៀនយកដឹងខ្លាចយើងដើររបូតស្បែកជើងអីអញ្ចឹងអញ្ចឹងអញ្ចឹងអ៊ំថ្មិចភ្នែកបាទអ៊ំភ្លេចភ្នែកបើខ្ញុំសួរថាញ័រដែរបើញ័រថាញ័របើអត់ញ័រថាញ័រណាអ៊ំណាបាទញ័រទេអ៊ំ អត់ហ្មង បាទញ័រទេអ៊ំ អត់ទេ អើបាត់បាត់បាទញ័រទេអ៊ំ អានេះញ័រ អើបាទញ័រទេអ៊ំ ញ័រ បាទអញ្ចឹងបាត់ញ័រមេជើងមួយញ័រទេអ៊ំ ញ័រមួយមួយ អើបាទញ័រទេអ៊ំ អត់ទេ បាទញ័រទេអូន អត់ បាទអឺបាទអរគុណច្រើនបាទរំញ័រអញ្ចឹងហ่ะញ័រអត់ អត់ បាទអញ្ចឹងគាត់បាត់នេះបាត់រញ័រមេជើងមួយបាត់រញ័រជើងខាងខាងស្ដាំខាងកណ្ដាលនេះកូនជើងបាត់រញ័របាទអញ្ចឹងថាបាត់ញៀនយល់ដឹងចង់និយាយអញ្ចឹងណានឹងប្រឈមនឹងការរបូតស្បែកជើងទៅពាក់មេក្បាត់ដាច់ខាតបាទអរគុណណាអ៊ំណាបាទអញ្ចឹងខ្ញុំបញ្យល់តាមក្រោយទៀតបាទអរគុណណាស់ទី